បាទសូមបងប្អូននឹងជ្រាបសួរទៅដល់បងប្អូនដែលនិយមតាមដានទស្សនានៅបេ Channel បា EP បើសិនហើយបើជាទីមិត្តសូមបជួយចុចប៊ូតុងបើ Subscribe បើក៏ដូចជាជួយចុចប៊ូតុងបើ Like នឹង Share ដើម្បីទទួលបាននៅបើអតរបត្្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 ្ ស <mí> ម្រ <sh> ាប់បတ်ថ្ងៃនេះផងដែរបើខ្ញុំបាទក៏សូមបើធ្វើការបើជ្រាបជូននេះបើហោររស័កប្រចាំថ្ងៃដែលត្រូវជាមួយនឹងបတ်ថ្ងៃសបបាទទី21ខែកកាដាឆ្នាំ2023នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលបើចង់ដឹងអំពីបើជោគជីតារិស្ស័យរបស់ខ្លួនប្រចាំថ្ងៃ ឬក៏ចង់ដឹងអំពីបើក្បួនទូទាយថាតើក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីដើម្បីជោគជ័យហើយបើលោកអ្នកគួរតែចេញដំណើរចំពេលវេលាណាឬក៏បើបាយមកតរោគទឹសណាដើម្បីជោគជ័យសម្រាប់ថ្ងៃសុកនេះបាទសូមពុកម៉ែបងប្អូនទាំងអស់គ្នាបើមកទស្សនាជាមួយនឹងខ្លឹមសារនៃជើងលេខជាមួយនឹងក្បួនបើថ្មីថ្មីជាមួយនឹងយើងខ្ញុំដោយតត3 បើយើងបើក្រឡេកមើលបាទគឺបើក្បួនបាទគឺយាមក្រឡាបាទទៅតើងជាមួយនឹងក្បួនយាមក្រឡានេះផងដែរគឺជាក្បួនក្នុងកាលមើលពេលវេលាបាទដែលត្រូវធ្វើដំណើរបើសម្រាប់បើថ្ងៃសុក្រត្រូវនឹងថ្ងៃទី21ខែកក្កដាឆ្នាំ2023នេះបាទយើងឃើញថាសម្រាប់បើថ្ងៃសុក្រ វេលាពេលប្រឹកចាប់ពីម៉ោង06:00ដល់ម៉ោង08:24នាទីបាទគឺជាពេលវេលាលេបជ័យបាទសម្រាប់ពេលពេញពន្លឺចាប់ពីម៉ោង08:24នាទីដល់ម៉ោង10:48នាទីនោះគឺជាពេលវេលាគ្រួថ្នាដោយឡាយចម្ពោះពេលថ្ងៃត្រង់បាទចាប់ពីម៉ោង10:48នាទី ដល់ម៉ោង6:12នាទីបើគឺជាពេលវេលាធម្មតានឹងមួយទៀតនោះសម្រាប់ពេលរុស iel ចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីនោះគឺជាពេលវេលាសេរីដោយឡែកចំពោះពេលបលងាចាប់ពីម៉ោង3:36នាទីដល់ម៉ោង6:00គឺជាពេលវេលាទុកសោកបាទអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នា បើយើងធ្វើការត្រួតពិនិត្យមើលបកបួនបាយាមក្រឡាយើងប្រកាសជិឃើញយ៉ាងច្បាស់ថាគឺមានពេលវេលាដែលល្អមានពេលវេលាដែលមិនល្អអញ្ចឹងហើយគឺតម្រូវពុកម៉ែបងប្អូនត្រូវតែធ្វើការបច្ចេះធ្វើការត្រួតពិនិត្យមើលពេលវេលាឲ្យបានត្រឹមត្រូវពេលវេលាបាទល្អល្អបាទដើម្បីការចេញដំណើររបស់លោកអ្នកគឺនឹងមានលៀបមានជ័យសេរីសុដីបាទ សម mais... um ្រ disse... de de ាប់ពេលវេលាល្អៗនេះថ្ងៃសុខនេះរួមមានបាទគឺនៅពេលបើព្រឹកតែម្ដងក៏ដូចជានៅពេលបារោសៀលហើយក៏បានៅពេលថ្ងៃត្រង់ផងដែរបាទយើងឃើញថាសម្រាប់ពេលវេលាទាំង៣នេះផងដែរគឺជាពេលវេលាលៀបពេលវេលាជ័យពេលវេលាមាសពេលវេលាប្រាក់ប្រសិនបើចង់បាននៅលៀបជ័យធំជាងគេបំផុតក្នុងថ្ងៃសុខនេះគឺមានតែពេលព្រឹកតែប៉ុណ្ណោះ បាទអញ្ចឹងហើយចូលធ្វើការត្រួតពិនិត្យចូលធ្វើការអនុវត្តចូលធ្វើការជ្រើសរើសព ේව លីឲ្យបានត្រឹមត្រូវដើម្បីឲ្យថ្ងៃសុក្រទី21នេះមានលៀបមានជ័យមានសេរីសុស្ដីហេងហេងទាំងអស់គ្នាបាទខ្ញុំបាទក៏សូមធ្វើការបបន្តជូនទៅបាទគឺព ේව លីដែលមិនល្អវិញបាទ សម្រាប់ពេលវេលាដែលມັນល្អពុកម៉ែបងប្អូនມັນគួរណាបើចេញដំណើរចំពេលវេលាទាំងនោះនោះទេរួមមានគឺនៅពេលបលងាចគឺនៅពេលពេញពលឺបើប្រព្រឹត្តថាពេលវេលាទាំងពីនេះគឺអាចនាំនៅគ្រោះនាំនៅរឿងដែលມັນល្អដែលធ្វើឲ្យលោកអ្នកហ្នឹងគឺពិបាកក្នុងការទប់ទល់ពិបាកក្នុងការដោះស្រាយផងដែរបាទចូលធ្វើការពិនិត្យមើលពេលវេលាទាំងអស់គ្នាដើម្បីយកលៀបយោជ័យសេរីសុដីទាំងអស់គ្នាផងដែរបាទ ខ្ញុំបាទក៏សូមធ្វើការបកគុណគូទូទាយនៅបាទគឺបាក្បួនមួយទៀតនោះបាទគឺទាក់ទងជាមួយនឹងបាក្បួនក្នុងកាលមើលទឹស្ទាំង8បាទទាក់ទងជាមួយនឹងក្បួនក្នុងកាលមើលទឹស្ទាំង8សម្រាប់ថ្ងៃសុខទី21ខែកក្កដាឆ្នាំ2023នេះបាទយើងឃើញថាដលសាទៅថ្ងៃសុខគឺមានកម្លាំង21 ដងហើមរស់គឺស្ថិតនៅទឹសបាទគឺទឹសបអាខ្នេបាទគឺទឹសបជ្រងបខាងកើតបាទដូច្នេះហើយបងប្អូនទាំងអោកនេមុនពេលធ្វើដំណើរទៅផ្លូវឆ្ងាយដូច្នេះហើយបងប្អូនទាំងអោកនេមុនពេលធ្វើដំណើរទៅផ្លូវជិតឬក៏ទៅបំពេញការងារប្រចាំថ្ងៃបបផ្សេងៗផងដែរនោះគឺដំណើរបងប្អូនត្រូវទៅបាយមុខទ្រោកទឹស ដូច្នេះដឹងហៅឈ្មោះប្រចាំថ្ងៃជាមុនសិនបាទគឺត្រូវតបមុខទៅរកទឹះអាគ ਨੇ នេះជាមុនសិនហើយសូមចេញណําទៅបំពេញកិច្ចការងារតាមក្រឡចោះបាទកាលណាទៅពុកម៉ែបងប្អូនធ្វើការបាយមុខទៅរកទឹះអាគ ਨੇ នេះរួចហើយមាននេះទៅពុកម៉ែបងប្អូនគឺបានបំពេញនូវកតាបកិច្ចមួយដ៏សំខាន់ដោយបានស្រោបយកនូវធម្មពលស្រោបយកនូវសរីសសៃស្រោបយកនូវរដ្ឋិអំណាចស្រោបយកនូវរឿងល្អល្អមិនតែប៉ុណ្ណោះ នឹងមានកម្លាំងដ៏អស្ចារនឹងតាមការពៀថៃរសារយកឈ្នះអស់នៅដៃគូយកឈ្នះអស់នៅបាទសត្រូវចិត្តឆ្ងាយដែលមកបាទមានគំនិតមិនល្អមកលើពុកម៉ែបងប្អូនផងដែរបាទចូលអនុវត្តទៅតាមក្បួនទាំងអស់គ្នាដើម្បីឲ្យថ្ងៃស្អកមានលៀបមានជ័យសរីសេចក្តីហេងហេងផងដែរបាទ ខ្ញុំបាទក៏សូមធ្វើការបបន្តជូននៅបាទគឺក្បួនមួយទៀតនោះគឺទាក់ទងជាមួយនឹងបរិហោរាស័កប្រចាំថ្ងៃបាទបើយើងនិយាយអំពីបរិហោរាស័កប្រចាំថ្ងៃបាទសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងមួយឆ្នាំបាទជាដំបុកគេនេះគឺត្រូវជាមួយនឹងបើពុកម៉ែបងប្អូនដែលកើតនៅក្នុងមួយឆ្នាំជូតបាទរីស័យរបស់លោកអ្នកដែលកើតឆ្នាំជូតនីថ្ងៃសុខ ទី21ខែកក្កដាឆ្នាំ2023នេះបាទរសារតែឆ្នាំជូតគឺមានធាតទឹកឆ្នាំជូតគឺមានពងបាទទេវតាប្រុសឬសិរីរបស់ពុកម៉ែបងប្អូននោះឃើញថាគឺបើធ្លាក់ស្រុតចុះផងដែរបាទបើតឿតឹងជាមួយនឹងការរូននៅរបស់អស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំបាទគឺសัตว์កណ្ដុលនេះបាទនៅក្នុងកំឡុងបើថ្ងៃបើសុកនេះផងដែរត្រូវថ្ងៃទី21នេះ ឃើញថាមានរឿងរ៉ាវនិងបញ្ហាមិនល្អគឺអាចនឹងចូលអុកឡុកបាទមកបាទលោកដូចនេះហើយលោកអ្នកមិនត្រូវយកខ្លួនទៅបៀតเบียนបាទនោះឡើយពិសេសគឺរឿងអ្នកតន្ត្រីបាទនោះតែម្ដងបាទចំពោះកិច្ចការងារការប្រកបកិច្ចការងារមិនផ្ដល់ជាលទ្ធផលបាទល្អនោះទេសម្រាប់លោកអ្នកសម្រាប់ចាត់ធ្វើឲ្យໄວដែលជារឿងសំខាន់ឬក៏ ມັນផ្ដាល់ផលល្អក្នុងការទំនាក់ទំនងកិច្ចការងារផ្នែកខាងក្រៅនោះឡើយពីព្រោះថាងាយរាំងស្ទះនៅជួបញ្ហាច្រើនសម្រាប់ការធ្វើចំនួនចំពោះអ្នកប្រកបប្របរកស៊ីជួញដូរវិញការចេញធ្វើចំនួនទោះទីចិត្តឆ្ងាយពុំសូវសុកស្រួលបើខ្លួនប៉ុនមនុស្សទេព្រោះជារឿយរឿយតែងតែមានបើក្រុមមនុស្សអុកលងយីជីជនិតបាទ ដោយឡែកចំពោះបញ្ហាបើសេចក្តីស្នេហាប្រុសស្រីមានការល្អកកកក្នុងប្រជាខាងគ្នាធ្វើឲ្យកើតបញ្ហាមិនសូវចេះចប់មិនសូវចេះហើយនោះទេបាទអញ្ចឹងនេះគឺជាច وق ចិត្តរិស្ស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំជូតរិស្ស័យសម្រាប់ថ្ងៃសុខទី21នេះបាទខ្ញុំបាទក៏សូមធ្វើការបបន្តជូននៅបើជើងលេខសម្រាប់ឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹង បពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងបិឆ្នាំបិឆ្លូវវិញម្ដងបាទរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវនីបើថ្ងៃបើសុបទី21ខែកក្កដាឆ្នាំ2023នេះបិឆ្នាំឆ្លូវគឺមានធាតុដីឆ្នាំឆ្លូវគឺមានពងបាទគឺបើមនុស្សប្រុសរិស្ស័យរបស់ពុកម៉ែបងប្អូននោះឃើញថាគឺបាទអឺខ្ពស់ត្រដែត្រដឹមបាទ បាទនៅក្នុងបើថ្ងៃបើសុកនេះផងដែរបាទយើងឃើញថាដោយសារតារាសាស្ត្រចិត្តរិស័យរបស់ពុកម៉ែបងប្អូនឃើញថាត្រឡប់មកល្អប្រសើរឡើងវិញសម្រាប់ថ្ងៃទី21នេះហើយក៏ជាថ្ងៃដែលមានភាពបសុខដុំបាទហើយក្រៅពីនេះដែរបាទលោកអ្នកចង់សម្រាប់ចាត់រឿងកាងារត្រូវជជែកបាទរឿងកាងារនិងបើចង់ បាទអឺសំបាទដូចបំណងរឿងស្នេហាត្រូវតទៅជែករឿងស្នេហាបាទតទៅជាមួយនឹងកិច្ចការងារក្នុងថ្ងៃនេះផ្ដល់លទ្ធផលល្អសម្រាប់បាទគឺលោកអ្នកសម្ដ្រកកិច្ចការងារតូចធំហើយក្រៅពីនេះដែរក៏ផ្ដល់លទ្ធផលល្អល្អសម្រាប់បាទលោកអ្នកទាំងបាទគឺតំណែងតំណងបាទកិច្ចការងារក៏ដូចជាចរចាបញ្ហាអ្វីមួយផងដែរបាទ សម្រាប់ការធ្វើចំនួនយើងឃើញថាអ្នកប្រកបរបរโรคស៊ីជួញដោបានងារថ្ងៃបើសុកទី21នេះមានការតែងចូលលក់ចេងក្ររសរវើគួរសមហើយបើចង់โรคស៊ីជុលហ៊ុនជាមួយនឹងអ្នកដតីក៏មានភៀបបាល្អប្រសារផងដែរតែត្រូវត្រួតពិនិត្យសមាជិកឲ្យបានត្រឹមត្រូវប្រយ័ត្នត្រូវចាញ់បោកគេបាទដោយឡែកចំពោះបញ្ហាសេចក្តីស្នេហាប្រស្រ័យកំឡោះក្មេង មានការរិទ្ធលូតលាស់នៅមានភៀបសុកដំជាប្រប្របៃណាបាទអញ្ចឹងនេះគឺជាជោគត្រិស័យរបស់លោកអ្នកដែលកើតឆ្នាំឆ្លើរិស័យក្នុងថ្ងៃសុខទី21នេះបាទខ្ញុំបាទក៏សូមធ្វើការបង្គុណគូទូទាយនៅជើងលេខសម្រាប់ឆ្នាំបើកំណត់ជាបន្តតទៅទៀតបាទគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបើគឺឆ្នាំបើខាលវិញម្ដងបាទលោកអ្នកដែលកើតឆ្នាំខាល ឫសៃនីថ្ងៃសុខទី21ខែកក្កដាឆ្នាំ2023នេះអស់លោកនេះតែកើតឆ្នាំខាលដែលស្ដើតែមានទៀតឈើដែលស្ដើតែមានពងគឺយះស្រីឫសៃរបស់លោកនេះនោះឃើញថាគឺល្អជាមជ្ឈមនោះទេបាទជាស្ដ្រៃណានៅក្នុងថ្ងៃនេះលោកនេះបកកុំសម្លឹងខ្ពួរនិងសម្ើសម្マイអវ័យដែលមិនមែនជាការប៉ាត់ ពីព្រោះថាបាទនេះសុទ្ធសឹងតែជារឿងបាទអត់ប្រយោជន៍ហើយនាំឲ្យកើតនៅឧបទ្រពច្រើនណាស់ខ្លួនចំពោះកិច្ចការងារការប្រកបកិច្ចការងារក្នុងថ្ងៃនេះពុំបាទមានបាទពុំសូវបាទជឿនលឿនទៅមុខទេហើយក៏មិនមានការថយក្រោយនោះដែរពោលគឺនៅបាទនឹងត្រង់មួយកន្លែងបាទដោយឡែកចំពោះបាទការធ្វើចំនួន អ្នកប្រកបប្របរោគស៊ីបើជួញដោមានការខ្សត់ខ្សោយក្នុងការរោគផលចំនួនណាដូច្នោះទល់តែខាត់ខំខ្លាំងទៅផ្អាយរោគផលកំរៃចិញ្ចឹមគ្រួសារទៅរួយបាទបើយើងបកមកមើលបញ្ហាសេចក្តីស្នេហាប្រុសស្រីមានភាពបាទគឺតៃតោលនិងខ្វាយខ្វល់ព្រោះតែបញ្ហារក am រកកកំពុងតែកើតមានឡើងអត់សូវធូរស្បើយនោះឡើយបាទ អញ្ចឹងនេះគឺជាជោគជតារិស័យរបស់លោកអ្នកដែលកើតឆ្នាំខាលបាទរិស័យនេះថ្ងៃសុខទី21នេះបាទខ្ញុំបាទក៏សូមធ្វើការបង្ហាញជូននៅជើងលេខសម្រាប់ឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបរិអស់លោកអ្នកបាទដែលកើតនៅក្នុងបាទគឺឆ្នាំបថោះវិញម្ដងបាទទាក់ទងជាមួយនឹងរិស័យរបស់លោកអ្នកដែលកើតឆ្នាំថោះ នាថ្ងៃសុក្រទី21ខែកក្កដាឆ្នាំ2023នេះបាទដោយសារតែឆ្នាំថោះមានធាតើឆ្នាំថោះមានពងគឺបំមនុស្សស្រីឬសិយរបស់បងប្អូនឃើញថាគឺធ្លាក់ស្រុតចុះបាទទន្ទឹមជាមួយនឹងការរូននៅក្នុងថ្ងៃសុក្រនេះផងដែរលោកអ្នកជួបរឿងរាវសៅម៉ងហើយបញ្ហាទាំងប្រកាសក្នុងក្រមគរសាក៏ជួបរឿងរាវអពលຕົកច្រើនផងដែរ ដោយឡែកចំពោះកាយការងារលោកអ្នកត្រូវយល់ចិត្តទុកដាក់បាទចំពោះកាយការងារបន្តិចព្រោះថាមានក្រុមមនុស្សចាំតែចាប់កំហុសហើយបើឃើញលោកអ្នកបើមានបញ្ហាផងដែរនោះគេចាំតែជួនពលិចបន្ថែមតែប៉ុណ្ណោះបាទដោយឡែកចំពោះការធ្វើចំនួនអ្នកប្រកបរបរโรคសីជួយដូលោកអ្នកត្រូវចេះមានគំនិតដូចផ្ដើមរបរថ្មីថ្មីបន្ថែមទៀត ឬក៏រោគប្រាក់ចំណូលបន្ទែមទៀតទៅជាការល្អប្រសើរការធ្វើដំណើរទីជិតឆ្ងាយពុំសូវមានសុកសុវត្ថិភាពបាននោះទេគួរបន្ទាមការប្រុងប្រយ័ត្នបาะក៏កាន់តែល្អប្រសើរបើប្រយ័ត្នពិសេសនោះគឺទឹះអាខ្នេតែម្ដងបាទដោយឡែកចំពោះបញ្ហាសេចក្តីស្នេហាប្រុសស្រីបាទយើងឃើញថាមិនត្រូវយកភៀបបาะប្រកែកប្រកាន់ដាក់មុខនោះឡើយ បើពុំនោះទេកើតមានតែរឿងរាវມັນចេះចប់ມັນចេះហើយជាក់ជាពុំខានបាទអញ្ចឹងនេះឯងគឺជាជោគជីតារិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុង3ខែឆ្នាំថ្ោះរិស័យសម្រាប់បើថ្ងៃសុក្រទី21នេះបាទខ្ញុំបាទក៏សូមធ្វើការបបន្តជូននេះបាទគឺជើងលេខសម្រាប់ឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើពុកម៉ែបងប្អូនដែលកើតឆ្នាំរោងបាទ សម្រាប់រិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំរងនាថ្ងៃសុក្រទី21ខែកក្កដាឆ្នាំ2023នេះបើឆ្នាំរងដែលសាធិមនធិដ្ឋមិះរិស្ស័យទៅមានពងគឺទេវតាប្រុសរិស្ស័យរបស់លោកអ្នកនោះឃើញថាគឺបើឡើងខ្ពស់ត្រដែត្រដឹមតែម្ដងបាទនៅក្នុងបើថ្ងៃនេះយើងឃើញថាផលអក្រអក្របាទគឺបំរុងនឹងរត់ចូលត្រូវបានត្រឡប់បែរជាហោះរំលង ឬក៏មិនហ៊ានចូលមកក្បែរនោមឲ្យលោកអ្នកបាទគឺជួបការលំបានម្ដងទៀតនោះឡើយចំពោះកិច្ចការងារការប្រកបកិច្ចការងារឃើញថាពូមីរអវ័យចូលមកយាយីនោមពិបាកបាទត្រូវពូពីឆ្លងកាត់ឬក៏ត្រូវប្រឈមច្រើននោះទេហើយសម្រាប់ការធ្វើចំនួនអ្នកប្រកបប្រព័ន្ធរកស៊ីជួញដូរបាទលោកអ្នកចង់ចេញធ្វើចំនួនទីជាក់ស្ងាយ តែទៅទៅបានលទ្ធផលបើកំរៃហោចូលតาะតาะក្រន់បំពេញបំពុងនិងចិញ្ចឹមក្រមគ្រួសារផងដែរ។ដោយឡែកចំពោះបញ្ហាសេចក្តីស្នេហាប្រុសស្រីបើពុំតមានគូគបជាឱកាសល្អក្នុងការស្វែងរកឬក៏មានការចូលដល់ចាស់ទុំផងដែរបាទ។អញ្ចឹងនេះគឺជាជោគចិត្តរិស័យរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរោងបើរិស័យក្នុងថ្ងៃសុខបាទទី21នេះផងដែរបាទ។ ខ្ញុំមកក៏សូមធ្វើការបបន្តជូននៅជើងលេខសម្រាប់ឆ្នាំមកកំណើតជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំម្សាញ់បាទរិយស័យរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់នាថ្ងៃសុក្រទី21ខែកក្កដាឆ្នាំ2023នេះបាទឆ្នាំម្សាញ់យើងឃើញថាមានទៀតភ្លើងយើងឃើញថាមានពងគឺបាទមនុស្សប្រ រិះស័យរបស់ពុកម៉ែបងប្អូនក៏ឃើញថាគឺល្អជាមជ្ឈមនោះទេបាទបើតាមតើងជាមួយនឹងការហ៊ុននៅក្នុងកំឡុងពេលនេះផងដែរអស់លោកអ្នកដែលកើតឆ្នាំវិសែងគឺមានបំណងសង្ឃឹមលើអវ័យមួយឃើញថាមិនសូវជាឆ្លើយតបដោយកបបំណងនោះឡើយពោលគឺមានការខកបំណងច្រើនជាងបាទ ចំពោះកិច្ចការងារការប្រកបកិច្ចការងារក្នុងថ្ងៃនេះឃើញថាតែងតែមានឧបសគ្គខ្លះខ្លះយឺយីតែយ៉ាងណាបើលោកអ្នកបើប្រឹងប្រែងពុះពៀននោះតែងតែសម្រេចបើដូចគោបបំណងសម្រាប់ការធ្វើចំនួនសម្រាប់អ្នកប្រកបរបររោគសីជួញដੋប៉េនេះមានការហូរចេញនិងហូរចូលມັນទៀងទាត់ ដូច្នេះហើយมันគួរផ្សងប្រេងទៅបោះតុនរោគស៊ីធំដុំឬក៏យកទៅលែងលបាយស៊ីសងនោះឡើយឃើញថានោមទៅជប់ការកុនខ្លួនឯងតែប៉ុនោះដោយឡែកចំពោះបញ្ហាសេចក្តីស្នេហាប្រុសស្រីក្នុងថ្ងៃនេះមានភៀបបាលូតលွားទៅមុខនឹងកំពុងតែមានភៀបស្រស់ស្រួលបាទជាមួយគ្នាល្អប្រប័យផងដែរបាទ ចំណងនេះគឺជាចោគចារឫស័យរបស់លោកនេះដែលកើតឆ្នាំមសាញ់រិស័យក្នុងថ្ងៃសុខទី21នេះផងដែរបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅជើងលេខសម្រាប់ឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើปกติបងប្អូនដែលកើតនៅក្នុងបឆ្នាំបមុំីវិញម្ដងបាទ រិស័យរបស់លោកអ្នកដែលកើតឆ្នាំមមីបើក្នុងថ្ងៃសុក្រទី21បើខែកក្កដាឆ្នាំ2023នេះបាទលោកអ្នកដែលកើតឆ្នាំមមីឫសតែមានធាតភ្លើងឫសតែមានពងគឺទេវតាស្រីរិស័យរបស់លោកអ្នកនោះឃើញថាគឺធ្លាក់ស្រុតចុះបាទតន្ទឹងជាមួយនឹងការរូននៅរបស់លោកអ្នកឃើញថាត្រូវរក្សាភាពបើគឺស្ងប់ស្ងាត់ ហើយធ្វើមិនដឹងមិនឮចំពោះបញ្ហាខ្លះទៅប្រឡោប្រសើរដោយឡែកចំពោះកិច្ចការងារនៅក្នុងថ្ងៃនេះគេថាឱកាសបើកើតបញ្ហាអក្រក់អក្រក់មានខ្ពស់ជាងសបមួយដងហើយដូច្នេះហើយទោះប្រកបកិច្ចការងារអ្វីក៏បីមានការប្រយុទ្ធប្រយែងសម្រាប់ការធ្វើជំនួយអ្នកប្រកបរបររកស៊ីជួយដូរវិញ ទូចុញទីចិត្តឆ្ងាយត្រូវបើទៅរកអតិតិជនហើយត្រូវស្វាត់ស្វាយមិនតិចទៅបកការរົບប្រាក់ចំណូលក្រន់ប្រមូលបានធុបាដោយសក្តីពងព្រាទៅរួចដោយឡែកជាពួបញ្ហាក្តីស្នេហាប្រុសស្រីមានការប្រចាយប្រចាននឹងចាប់កំហុសគ្នាមិនតិចនោះឡើយបាទ អញ្ចឹងនេះគឺជាជោគជតារាសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំសត្វសេះបាទគឺឆ្នាំមមីក្នុងថ្ងៃសុក្រនេះផងដែរបាទខ្ញុំបាទក៏សូមធ្វើការបន្តជូនទៅបើជើងលេខសម្រាប់ឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើពុកម៉ែបងប្អូនបើដែលកើតនៅក្នុងបើឆ្នាំបើគឺមមីវិញម្ដងបាទរាសីរបស់លោកអ្នកដែលកើតឆ្នាំមមីបាទ នីបើថ្ងៃសុខទី21ខែកក្ដាឆ្នាំ2023នេះបីឆ្នាំមុនរើសតែមានធ ਿਤ មីឬតែមានពងគឺเทวดាស្រីរិស័យរបស់ពុកម៉ែបងប្អូននោះឃើញថាគឺបើធ្លាក់ស្រុតចុះផងដែរបាទតើតើងជាមួយនឹងការរូននៅបើយើងឃើញថាការរូននៅក៏ដូចជាការធ្វើដំណើបាទទីចិត្តឆ្ងាយ បាទគឺមិនសូវជាស្មានសុខសវត្ថិភាពប៉ុណ្ណានោះទេបើចូលប្រយ័ត្នក្រុមមនុស្សបង្កបញ្ហាទុកលំបាកណាមួយបើមកអោយផងដែរបាទចំពោះកិច្ចកែងាក្នុងថ្ងៃសុកនេះដោយសារតែดวงចិត្តរិសីមិនសូវជាល្អមានន័យថាធ្លាក់ស្រុតចុះហើយដូច្នេះហើយបើចង់ធ្វើឲ្យໄວបាទគឺមិនត្រូវធ្វើធំដុំពេកឬក៏មិនសូវសំខាន់ពេកបាទតើបបាទអឺ អឺមកសំខាន់ពេចបាទពីព្រោះថាផលមិនល្អនោះក៏មានច្រើនចំពោះមុខបាទសម្រាប់ការធ្វើចំនួនសម្រាប់អ្នកប្រកបរបររុកស៊ីជួញដូរលោកអ្នកបាទគឺជួបប្រទេសនៅរឿងរាវប្រទេសប្រទេសច្រើនហើយបើចេះធ្វើខ្លួនធ្វើថ្លង់ខ្លះតើបមានភាពបសុខដុមទៅរួចបាទចំពោះបញ្ហាបសុដេស្នេហាប្រុសស្រី ជួបរឿងខ្វាយខ្វល់ព្រោះតែការកាត់ប្រោចចាយប្រចានចរណរៀងរៀងខ្លួននោះតែម្ដងបាទអញ្ចឹងនេះគឺជាជោគជតារាសីរបស់លោកអ្នកដែលកាត់ឆ្នាំមមែរាសីក្នុងថ្ងៃសុក្រទី21នេះបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅជើងលេខសម្រាប់ឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបបុកមៃបងប្អូនដែលកាត់នៅក្នុងបឆ្នាំវកបាទរាសីរបស់លោកអ្នកដែលកាត់ឆ្នាំវក គ្នាថ្ងៃសុកបាទទីប21ខកក្កដាឆ្នាំ2023នេះបាទឆ្នាំវកមានធាតដែរឆ្នាំវកមានពងគឺយះប្រុសឬសិរបស់លោកអ្នកនោះឃើញថាគឺខ្ពស់ត្រដែត្រដឹមបាទទាក់ទងជាមួយនឹងការរូននៅក្នុងថ្ងៃនេះដកសារទៅឌូមចិត្តរិស័យឃើញថាឡើងខ្ពស់ដូច្នេះហើយបើលោកអ្នកមានផែនការធ្វើអ្វីអាចសម្រុកពេញទីបានហើយ ពីព្រោះថាផលល្អៗតែងតទៅខ្ចមកវិញគ្រាន់ជាទីពេញចិត្តបាទចំពោះកិច្ចការងារបើទោះបីមានការមមាញឹកបន្តិចលោកអ្នកត្រូវស្រវេស្រវាបាទគឺពីព្រោះថាมันអត់ប្រយោជន៍នោះទេគឺជោគលាភសំណាងនោះនឹងតែងតទៅខ្ចឲ្យវិញនៅពេលក្រោយជាជាពំខានបាទសម្រាប់ការធ្វើចំនួន អ្នកប្រកបរបររកសីជួញដੋប្រកាសដែលធ្លាប់តែបលហួសឬក៏ហោះរំឡងពេលនេះអាចឈងចាប់បានខ្លះខ្លះមកវិញហើយចំពោះបញ្ហាសេចក្តីស្នេហាប្រស្រ័យកំឡោះក្រមុំឬក៏ពូម៉ាយមីម៉ាយក្តីបើលោកអ្នកចង់ផ្សំគុំគ្រួសារឬក៏ចូលបាទនិយាយដល់ចាស់ទុំក៏តែងតែសម្រាប់ជោគជ័យដោយគបបំណងផងដែរបាទ អញ្ចឹងនេះគឺជាចោគចែករីស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំស្វាបាទនាថ្ងៃសុក្រទី21នេះផងដែរបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅជើងលេខសម្រាប់ឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនឹងប្អោះលោកនេះបន្តទៅកើតនៅក្នុងខែឆ្នាំប្រកាវិញម្ដងបាទសម្រាប់ឆ្នាំរការីស័យក្នុងថ្ងៃសុក្រទី21ខែកក្កដាឆ្នាំ2023នេះ បាទឆ្នាំរកាមានធៀបដៃឆ្នាំរកាមានពងគឺយះប្រុសរិស័យរបស់ពុកម៉ែបងប្អូននោះឃើញថាគឺបាទល្អជាមសុំនោះទេបាទសម្រាប់ការរូននៅទាំងប្រុសទាំងស្រីដែលមានបញ្ហាមិនល្អចូលយាយីធ្វើឲ្យមិនសូវជាសកស្រួលចិត្តប៉ុន្មាននោះឡើយបាទតើតើជាមួយនឹងកិច្ចការងារក្រុងថ្ងៃសុកនេះផងដែរ អ្វីដែលធ្លាប់មិនល្អនិងប្រែមកជាល្អបលឡើងវិញជាបណ្ដើមិនដើរតែយ៉ាងណាបញ្ហាប្រកាសគឺលោកអ្នកត້ອງតែងប្រយ័ត្នប្រយាយបន្តិចពីព្រោះថាទទួលរងនឹងការខាត់បងច្រើនសម្រាប់ការធ្វើចំនួនចំពួរអ្នកប្រកបប្រព័ន្ធរកស៊ីជួយដੋក៏ដូច្នោះដែរការរកបើកាបើចង់បោះតុនទៅលើអ្វីមួយត្រូវមើលមុខត្រូវមើលក្រោយ ព្រោះផ្លៅការដែលត뚜បានមកវិញមានភាពយ៉ាប់យ៉ឺនសម្បើមណាស់ចំពោះបញ្ហាបាទគឺសិកដែលស្នាហាប្រស្រ័យកំឡោះក្រមុំពុំមានការបាទគឺចោះសម្រងគ្នាពលមាណុទេពិសេសងាយការទំន្នសម្ដីព្រោះតែការមិនចេះយកចិត្តគ្នាបាទតែម្ដងបាទអញ្ចឹងនេះគឺជាជោគជតារាសីរបស់បងប្អូនដែលកើតនៅក្នុងឆ្នាំរកា រិស័យក្នុងបើថ្ងៃសុក្របាទទី21នេះបាទខ្ញុំបាទក៏សូមធ្វើការបបន្តជូននៅបើជើងលេខសម្រាប់ឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងបើឆ្នាំបាទគឺចវិញម្ដងបាទរិស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបើឆ្នាំចនេះបើថ្ងៃសុក្រទី21កក្កដាឆ្នាំ2023នេះបាទ ឆ្នាំចរឬសារតើមានធៀបដីឬសារតើមានពងគឺយ័ស្រីឬសៃរបស់ពុកម៉ែបងប្អូននោះឃើញថាគឺបើល្អជាមជ្ឈមនោះទេបាទនៅក្នុងថ្ងៃនេះបើលោកអ្នកមានការស្រាវជ្រាវអ្វីឬក៏គិតធ្វើអ្វីត້ອງតែងប្រយោគប្រយាយពីព្រោះថាងាយជួបនៅបញ្ហាលំបាក់និងបាទគឺគ្រោះចាញ់បោកកេរជាងសពមួយដងបាទ ចំពោះកិច្ចការងារក្រៅវិនាដាលោកអ្នកឲ្យប្រយ័ត្នការបំពេញកិច្ចការងារនិងបញ្ហាប្រកាសពិព្រោះងាយកើតមានរឿងរាវល្អកកកច្រើនផងដែរបាទសម្រាប់ការធ្វើចំនួនចំពោះអ្នកប្រកបរបររុកសេរជួយដੋបាទនៅក្នុងថ្ងៃនេះវិញមានការតេងចូលលក់ចេងបាគួសំអែបាផលកំរៃទិសថោតគឺក្រនជាទីបាកកកដៅ ໂດຍ লাই ចំពោះបញ្ហាសក្តិសណ្ឋាប្រសើរឃើញថាជួនបែមឡែមជួនពកមុខជាក់ដាក់គ្នាអញ្ចឹងផងដែរបាទចា៎នេះគឺជាជោគចតរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំចរិស័យក្នុងថ្ងៃបើសុខទី21នេះបាទខ្ញុំបាទក៏សូមធ្វើការបបន្តជួននៅជើងលេខសម្រាប់ឆ្នាំបកណាត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំបកលវិញម្ដងបាទ រិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំកុលនាលថ្ងៃសុកទី21ខែកក្ដាឆ្នាំ2023នេះឆ្នាំកុលមានធាតុទឹកឆ្នាំកុលមានពងគឺបមនុស្សស្រីរិស្ស័យរបស់បងប្អូននោះឃើញថាគឺបត់ធ្លាក់ស្រុតចុះផងដែរបាទសម្រាប់ការរੂនៅរបស់លោកអ្នកដែលកើតឆ្នាំកុលក្នុងថ្ងៃនេះដោយសារតែទូជាតារិស្ស័យឃើញថាធ្លាក់ស្រុតចុះ ម្ល៉េះហើយបើចង់ធ្វើឲ្យមួយក៏ដោយត້ອງតែងប្រយុទ្ធប្រយាយទៅបន្តិចទៅបញ្ហាអកអរມັນអាចឈានជើងចូកកើតចំពោះកិច្ចការងារវិញនោះມັນថាបសុភាពរមមិនថាសុភាពនារីនោះទេការប្រកបកិច្ចការងារគឺមិនសូវជាចេះសំរងជាមួយនឹងក្រុមមនុស្សបើក៏ជាក្រុមកិច្ចការងារនិងងារកើតនៅរឿងរ៉ាវថែមទៀតផង បាទការធ្វើចំនួនសម្រាប់អ្នកប្រកបរបររុកសេជួយដੋលោកអ្នកក៏ក្នុងថ្ងៃនេះដោយសារតាជីអូនកំពុងតែបាទដាក់ស្រាប់មឡហើយធ្វើឲ្យមានក្រុមមនុស្សតាមបែបនេះក៏ដូចជាព្យាបាលយីយេដូចនេះត្រូវរាសាភីបើស្ងប់ស្ងាត់តើបជាផុតពីចំនួនវិវាទផ្សេងពួងទៅរួចបាទ ចុពបញ្ហាបើសព្វព្វវាសនាប្រុសស្រីកំឡោះក្មេងឬកពស់ម៉ាយវៃម៉ៃក្តីមានការក្តផ្លៅអក្រក់ចំពូគ្នាច្រើនធ្វើឲ្យរក am រកកអត់សូវសុបាយចិត្តបាពុនមានោះឡើយបាទចாនេះគឺជាជោគជតារិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំកុលរិស្ស័យក្នុងថ្ងៃបើថ្ងៃ21នេះបាទ សម្រាប់ការជម្រាបជូននៅហោរាសាស្ត្រប្រចាំថ្ងៃដែលយើងខ្ញុំបានធ្វើការគូនគូទូទាយបាទចាយជូនដល់ពុកម៉ែបងប្អូនទាំងដល់2ឆ្នាំបាទអំពីดวงចែសៃនៅពេលនេះគឺត្រូវបានបញ្ចប់ផងដែរបាទសូមពុកម៉ែបងប្អូនដែលគាំទ្ររុកចំបាននោះបាទសូមមកជួយចុចប៊ូតុងប៉ সাব ស្ក្រៃបបាទក៏ជួយចុចប៊ូតុង Like នឹងស៊ែដើម្បីទទួលបាននៅ បាទអត្តបតថ្មីថ្មីចំណែកថ្មីថ្មីក៏ជិះក្បួនគុណគូទូទាយដែលខ្ញុំបាទក៏តែងតែធ្វើការដកស្រង់ស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរបាទពីខ្ញុំបាទ EP សែងក៏សូមអរគុណនិងសូមបិទរៀបលាយើងនៅវេលាមកជួបគ្នានៅអត្តបតល្អល្អអត្តបតថ្មីថ្មីក្រោយក្រោយទៀតបាទសូមអរគុណ